សូមស្វាគមន៍មកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអាមេរិកាំងប្រីជថ្ងៃនេះគឺជាថ្ងៃពុធ5រោចខែជេឆ្នាំជូតទស្សពុទ្ធសករាជ2620ត្រូវនៅថ្ងៃទី10ខែមិថុនាឆ្នាំ2020ស្វាគមន៍បងប្អូនថ្នាក់ទី10ទាំងអស់គ្នាមកកាន់ការសិក្សានៅក្នុងមេរៀនរបស់យើងបន្តនៅក្នុងវីដេអូទី2 ដែលយើងធ្វើការសិក្សាពីជំពូកទី4សកលហើយមេរៀនទី1ព្រះអាទិត្យនិងព្រះច័ន្ទបាទនៅក្នុងថ្ងៃនេះគឺលោកគ្រូនឹងបាទនៅក្នុងវីដេអូទី2នេះលោកគ្រូនឹងធ្វើការបញ្ចប់នៅក្នុងមេរៀនទី1របស់យើងតែម្ដងបាទគឺមេរៀនព្រះអាទិត្យនិងព្រះច័ន្ទបាទអញ្ចឹងដូច្នេះបាទដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់ការសិក្សានៃមេរៀនរបស់យើងបញ្ចប់តែម្ដងដែលលោកគ្រូនឹងធ្វើការលើកយកនៅចំណុចទី 3.1គឺពាក់ព័ន្ធជាមួយនឹងដើមកំណើតនៃជំនោសមុទ្រហើយនឹងចំណុចបីចុចពីរនោះបាទគឺនិយាយអំពីឥទ្ធិពលព្រះច័ន្ទបាទទៅលើជំនោរបាទហើយយើងមើលមុននឹងចូលដល់ចំណុចទី3.1នេះបាទលោកគ្រូសូមរំលឹកទៅកាន់ចំណុចដែលយើងបានសិក្សាហើយទៅលើចំណុចទី3គឺចំណុចទី3គឺយើងនិយាយអំពីឥទ្ធិពលរបស់ព្រះច័ន្ទបាទដែលព្រះច័ន្ទគឺវារងនៅកម្លាំងទំនាញសកល ដែលនាំឲ្យមាននៅចលនាជុំវិញផែនដីបាទហើយផែនដីក៏វាទទួលរងនៅកម្លាំងទំនាញសកលដូចគ្នាដែរដែលធ្វើឲ្យផែនដីហ្នឹងគឺធ្វើចលនាជុំវិញព្រះអាទិត្យដែរនៅក្នុងកលោកបែបផ្សេងៗគ្នាបាទអញ្ចឹងទំនាក់ទំនងរវាងចលនាព្រះច័ន្ទនិងផែនដីហើយនិងព្រះអាទិត្យនេះហើយដែលបង្កឲ្យមាននៅបាតុភូតផ្សេងៗនោះគឺបាតុភូតដូចជាជំនោរហើយនិងបាទលំនាញសមុទ្របាទអញ្ចឹងយើងនឹងធ្វើការសិក្សានៅក្នុងចំណុចនេះបន្តថ្ងៃនេះ ແລະគឺវីដេអូទី2នេះគឺទៅលើ3.1ដើមកំណើតនៃជំនោសមុទ្របាទតែយើងដឹងហើយថាឥទ្ធិពលព្រះច័ន្ទបាទវាធ្វើឲ្យមាននៅបាទបាតុភូតផ្សេងៗដែលមានទាំងជំនោសហើយនិងលំនាញសមុទ្រនេះឯងអញ្ចឹងយើងនឹងធ្វើការសិក្សាបាទបន្តនៅក្នុងចំណុចហ្នឹងគឺយើងនឹងសិក្សាអំពីតើបាទមូលហេតុអ្វីឬក៏តើ បាទជំនួសនៃសមុទ្រនឹងគឺវាកើតឡើងដោយរបៀបណាវាមានកំណើតមកពីណាណាបាទអញ្ចឹងយើងចូលទៅមើលខ្លឹមសារទាំងអស់គ្នាតែម្ដងបាទអញ្ចឹងលោកគ្រូនឹងធ្វើការអាននៅខ្លឹមសារនៅក្នុងចំណុចនេះដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានយល់បាទនៅសតវត្សទី 18 លោកញូតនបានពន្យល់ថាបាតុភូតជំនួសសមុទ្រកើតឡើងដោយសារតែទំនាញរបស់តារាមកលើបាទផែនដីជាពិសេស ទំនាញរបស់ព្រះច័ន្ទនិងព្រះអាទិត្យបាទអញ្ចឹងបានន័យថាចំពោះកំណើតនៃជំនោរសមុទ្រហ្នឹងបាទគឺវាមានបញ្ហាពាក់ព័ន្ធជាមួយហ្នឹងបាទព្រះអាទិត្យហើយនិងព្រះច័ន្ទដែលតាមតកាយល់ឃើញរបស់លោកញូតនបាទបង្ហាញថាបាតុភូតជំនោរសមុទ្រហ្នឹងដើមកំណើតនៃជំនោរសមុទ្រហ្នឹងគឺវាកើតឡើងដោយសារតែទំនាញរបស់តារា ហើយយើងស្គាល់តារាទេបាទពពួកផ្កាយពពួកអីហ្នឹងបាទមកលើផែនដីរបស់យើងហើយជាពិសេសហ្នឹងគឺទំនាញរបស់ព្រះច័ន្ទនិងព្រះអាទិត្យបាទអញ្ចឹងអានេះគឺជាដើមកំណើតនៃជំនោរសមុទ្រហ្នឹងឯងដែលសារតែបាទកាលឡើងដែលសារទំនាញរបស់តារាបាទមកលើផែនដីបាទជាពិសេសគឺទំនាញរបស់ព្រះច័ន្ទនិងព្រះអាទិត្យបាទយើងចាំចំណុចហ្នឹងណាបាទអញ្ចឹងយើងមើលបន្តព្រះច័ន្ទបាទមានឥទ្ធិពលខ្លាំងជាងព្រះអាទិត្យ ពីព្រោះព្រះច័ន្ទគឺស្ថិតនៅជិតផែនដីជាងព្រះអាទិត្យរហូតដល់ទៅ390ដងបាទបាទន័យថាព្រះច័ន្ទមានន័យជិតជាងព្រះអាទិត្យបាទដែលវាជិតទៅនឹងភពផែនដីរបស់យើងជាងព្រះអាទិត្យរហូតដល់390ឯណោះបាទអញ្ចឹងពីយើងមើលប្រសិនបើយើងទៅលេងនៅខេត្តកែបបាទនឹងខេត្តព្រះសីហនុបាទ2ទៅ3ថ្ងៃបាទយើងនឹងបាន ស្គាល់នៅបាតុភូតជំនោសមុទ្រមិនខាងបាទអញ្ចឹងទឹកសមុទ្របាទឡើងសន្សឹមសន្សឹមបាទប្រព្រឹត្តនៃខ្សាច់បាទនៅក្នុងរយៈពេលប្រហែលជា6ម៉ោងចលនានោះបាទទឹកសមុទ្រនឹងបាទទឹកសមុទ្របាទន័យថាវានៅនឹងរួចក៏វាចាប់ផ្ដើមស្រកទៅវិញបន្តិចម្ដងបន្តិចម្ដងចលនានេះគឺគេហៅថាលំនៀតបាទអញ្ចឹងបាទន័យថាកាលណាវាស្រកចុះគេហៅថាលំនៀត ដែលមាននៅរយៈពេលប្រហែលប្រហែលគ្នាទៅនឹងបាទចំនួនដែរអូខេអញ្ចឹងយើងយល់ទេបងប្អូនទាំងអស់គ្នាបាទពាក់ព័ន្ធជាមួយនឹងចំណុចនៃលំនាញ
chẳng phải là bờ sân dịp ôn được ngọt ní trong khơi nơi tích tập hiệp nơi lùm ní nế mà đưa cô bắt tập hút nơi chùm nô sở mốt mà phô vô đặc ní ai từ liên nhạc nông khát khát cái bà cô bắt xây nụ mà chứng nơi tí nú cứ tức sở mốt nâng là vì là sân sầm sấm mà vì bộ bịch chân này sạch nâng nâng nông rỉa vì bộ mùi màu mà chứng cho là nà nóng cứ tức sở mốt vì nâng nâng thật có rồi trái có việc chọc đảo sọ cho huynh một tỉnh đồ một tỉnh tốn mà đại ác ca đại sọ cho nâng hói nè khi hai tha lùm nì và chứ như bây bình tỏ và chân lo nây cầm bù tất sở một tiếp một phút nâng bù một phút đã là hai tha chân lo chúng chùm nù mà chân chùm lo chùm nù nâng cứ miền này tha chia chân lo tất và sở một đại việc tiếp một phút nâng việc bù một phút nâng ngày ok chứng những mươi từ lời chùm nọt này mình riêng bảo dưới bản tó cứ chùm nọt thì bà bay cho chùm cứ bẹp bọn chùm mươi nâng ạc tìp bốl bà bà chán bà tới lưới chùm nụ mà chúng ta bà chán mình ạc tìp bốl mình ạc tìp bốl dàng nạc là tới lưới bà chùm nụ nâng chúng bọn đọc này nâng bàn dù tiệt mà nó không chùm nọt nhì mà chứng những mươi từ ngọt này tại mà đó អតិពលរួមរបស់ព្រះច័ន្ទនិងព្រះអាទិត្យគឺបណ្ដាលឲ្យមាននៅចំនួនកម្ពស់ទឹកមិនស្មើគ្នាបាទអញ្ចឹងអតិពលរួមរបស់ព្រះច័ន្ទនិងព្រះអាទិត្យបណ្ដាលឲ្យបើចំនួនមានកម្ពស់ទឹកមិនស្មើគ្នាអូខេអញ្ចឹងនៅក្នុងសមុទ្រនីមួយៗគឺដោយសារតែមូលហេតុបាទអតិពលរបស់ព្រះច័ន្ទនិងព្រះអាទិត្យទាំងហើយដែលវាមានចំនួនកម្ពស់ហ្នឹងគឺវាអត់ស្មើគ្នាទេខុសគ្នាណាបាទខុសគ្នា ໃນក្នុងສະຫມົດນີ້ຫນຶ່ງຫນຶ່ງຕ້ອງອໍຕາແລະສາອີ່ນະສາແຕ່ព្រះອາທິດនិងព្រះຈັນហើយຍັງພ້ານໃດນັ້ນມັນເປດແດ່ພິຈັດສະຖິດໃນក្នុងວ່າໃນໂລກໃຫ້ຖ້າໃນເລືອກຂາຍແຕ່ 1 ចឹងបងប្អូនទាំងគ្នាចំពោះចំណុចនៃអតិពលរបស់ព្រះច័ន្ទទៅលើចំនួននឹងគឺវាបែបហ្នឹងអូខេចឹងយើងមើលទៅលើរូបភាពគឺជារូបភាពនៃប្រទៀនឈោមបាទហើយយើងឃើញទេនេះគឺជាមួយខែពេញវង្សព្រះច័ន្ទហើយនេះគឺភពផែនដីបាទហើយនេះព្រះអាទិត្យបាទអញ្ចឹងយើងមើលពាក់ព័ន្ធជាមួយនឹងអតិពលរបស់ព្រះច័ន្ទហើយនឹងព្រះអាទិត្យនេះអញ្ចឹងនេះគឺព្រះច័ន្ទនេះគឺជាព្រះអាទិត្យ ដែលអតិពលនៃព្រះច័ន្ទនិងព្រះអាទិត្យនឹងវានាំឲ្យមាននៅចំនួនដែលមានកម្ពស់ទឹកមិនស្មើគ្នាទេនៅក្នុងសមុទ្រនីមួយៗបាទព្រះច័ន្ទនិងព្រះអាទិត្យហើយនឹងផែនដីនឹងបាននៅពេលដែលផ្ចិតវាស្ថិតនៅលើខ្សែតែមួយនេះផ្ចិតរបស់វានេះស្ថិតលើខ្សែតែមួយណាបាទស្ថិតលើខ្សែតែមួយណាអញ្ចឹងវាធ្វើឲ្យកម្ពស់ទឹកនឹងអត់ស្មើគ្នា បាទគេនិយាយថាបាទព្រះច័ន្ទហើយនិងព្រះអាទិត្យនឹងស្ថិតនៅសងខាងនៃផែនដីយើងឃើញនេះវាស្ថិតនៅក្នុងសងខាងនៃផែនដីគឺវាបង្កើតឲ្យមាននៅប្រទៀងឈោមបាទដែលទំនាញនឹងហើយណាដែលវាធ្វើឲ្យមាននៅកម្ពស់ចំនួនមធ្យមគេអញ្ចឹងយើងមើលទៅលើមេរៀនរបស់យើងបន្តទៀតគឺពាក់ព័ន្ធជាមួយនឹងបាទចំណុចនេះបាទគឺចំណុចទី 3.2គឺអតិពលព្រះច័ន្ទទៅលើចំនួននឹងបន្តទៀតគេថាបើសិនជាព្រះច័ន្ទនិងព្រះអាទិត្យស្ថិតនៅតែម្ខាងណាបាទវាស្ថិតនៅតែម្ខាងទេវាអត់នៅសងខាងទេបាទនៃផែនដីគឺគេហៅថាប្រទៀងស្របបាទបងប្អូនអរគ្នាឃើញទេណានេះបាទនេះថាវាស្ថិតនៅម្ខាងនេះគឺព្រះច័ន្ទនេះគឺបាទព្រះអាទិត្យហើយវាស្ថិតនៅតែម្ខាងគឺគេហៅថាប្រទៀងស្របអូខេ អញ្ចឹងវាដល់ពេលហ្នឹងណាព្រះច័ន្ទពេលហ្នឹងគឺគេឲ្យគេដាក់ឈ្មោះជាខែដាច់ណាបាទហើយយើងមើលបន្តទៀតទំនីនេះមានកម្ពស់ចំនួនខ្លាំងអញ្ចឹងវាមានចំនួនខ្លាំងគឺនៅខែដាច់បាទម្យ៉ាងវិញទៀតបើព្រះច័ន្ទនិងព្រះអាទិត្យស្ថិតនៅក្នុងភាពកែងជាមួយនឹងបាទផែនដីគេហៅថាប្រទៀងកែងនេះ កែងហៀងណាគឺកែងបែបហ្នឹងណាបាទកែងបែបហ្នឹងនេះគឺជាព្រះខែយើងគឺនៅចុងរនោចបាទហើយនេះព្រះខែយើងគឺវាដើម
khnaut ba hay ni ba cứ phản đấy hay ni cứ chi prea atit chưng ba prea chan nung prea atit vi thật nơi khnong phiep cai bẹp ni nè ba cứ cai bẹp ni vi cai ni cứ miên lạc khna 2 cứ chưng ca vi cai tới cứ vi nơi đảm khnaut hay chưng ca vi cai tới cứ nơi chong chong khnaut sốt cứ chong runu chưng ca na chong runu hay nâng tầng ọt nâng cứ việc cài địa bàn nâng cứ cái hai thao bật tiền cài như này đây chùm nô nâng cứ miến bà cầm pu ở chùm nô sỏi mà ok chứng ở chùm pu merian dưỡng cứ dương bà mình chọc tầm lý nữa mà mẹ con chùm môi nâng chùm nội này cả sắc xa nâng nóng và sắp ra ní cứ từ lưu và vị tổ tỷ pí ní cứ từ lưu chùm nội tí bây chụp mũi đang cầm nát đây chùm nô sơ mốt hay nâng bây chụp pì mà ở tỷ pô bạch chăn và từ lưu chùm nô mà cứ dừng miền phần nâng đó bạn hãy sân bóp ô phôn ở đi bên chùm ngò bẹp quân chùm môi chùm nô tượng ngọt ní và xong tư ca lương chi xùm nô là bây xù nó không có được xa bỏ dừng bảo quân chùm pô ca dục chất tục đạ tăng vị đào hốt đỏ chóp mà chùm pô bóp ô đọc ní mà sốc phim lô nâng tự tụi bàn nữ và chùm này đấng tụi chìa chúc chây nó không có được xa tăng ngọt ní mà xuống chùm liệp liệp.